ះបាទធរណិនព្រះវរ្ម័នទី2ក្រោយពីព្រះបាទសូរ្យវរ្ម័នទី2សោយទីវង្គតទៅប្អូនជីដូនមួយរបស់ព្រះអង្គបានឡើងគ្រងរាជបន្តពីព្រះអង្គដោយមានព្រះនាមក្នុងរាជថាព្រះបាទធរណិនព្រះវរ្ម័នទី2ព្រះអគ្គមហេសីរបស់ព្រះអង្គគឺម្ចាស់ក្សត្រីជូឌីមនីជាព្រះរាជបុត្រីរបស់ព្រះបាទហាសានវរ្ម័នទី3ក្នុងរជ្ជកាលរបស់ព្រះអង្គបានធ្វើសង្គ្រាមជាមួយប្រទេសចម្ប៉ាដែលជាសង្គ្រាមបន្តពីរាជមុនមកព្រះអង្គបានទុកព្រះទ័យឲ្យព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមជ័យវរធនៈដែលជាអនាគតព្រះបាទជ័យវរ្ម័នទី7ដែលកាលនោះមានព្រះជន្មប្រមាណ25ព្រះវស្សានៅឡើយឲ្យកាន់ជាអគ្គបញ្ជាការកងទ័ពរួចហើយលើកទៅវាយក្រុងវិជ័យនៃប្រទេសចម្ប៉ាព្រះបាទធរណិនព្រះវរ្ម័នទី2ជាព្រះមហាក្សត្រដែលសពព្រះរាជហឫទ័យគោរពបូជាព្រះពុទ្ធសាសនាមហាយានដែលកាលនោះមានអ្នកគោរពបូជាកាន់តែច្រើនឡើងច្រើនឡើងហើយព្រះអង្គទ្រង់បានបោះបង់ចោលនៅប្រពៃណីសាសនាព្រាហ្មណ៍ដែលមានពីយូរយារមកហើយនោះថែមទៀតផងព្រះបាទធរណិនព្រះវរ្ម័នទី2ទ្រង់បានគ្រងរាជនៅឆ្នាំ1150ហើយទ្រង់សោយទីវង្គតនៅឆ្នាំ1160នៃគ្រិស្តសករាជក៏ប៉ុន្តែគេមិនបានដឹងពីមរណនាមរបស់ព្រះអង្គទេព្រះបាទយសោវរ្ម័នទី2ព្រះរាជាដែលសោយរាជស្នងព្រះបាទធរណិនព្រះវរ្ម័នទី2គឺព្រះបាទយសោវរ្ម័នទី2ដែលទ្រង់ជាប់ជាព្រះញាតិសាលោហិតនឹងព្រះអង្គក្នុងរាជរបស់ព្រះបាទយសោវរ្ម័នទី2មានការកើតវឹកវរចលាចលដោយសិលាចារឹកនិងរូបចម្លាក់ប្រាសាទបន្ទាយឆ្មារបានឲ្យដឹងថាព្រះបាទយសោវរ្ម័នទី2ត្រូវសត្រូវឈ្មោះរាហូវេលុកទាំងសិលាចារឹកទាំងរូបចម្លាក់និយាយពីព្រឹត្តិការណ៍ដែលកើតមានឡើងដោយរាហូនេះដោយនាំឲ្យមានចម្ងល់ថាតើរាហូនេះជាអ្វីជាអ្នកណាតើពេលនោះអាចមានកំណត់ក្បត់ណាមួយកើតឡើងក្នុងព្រះរាជវាំងឬទេឬក៏មានការបះបោររបស់មហាជនឬក៏ការបះបោររបស់ពួកចាមចង់សងសឹកព្រោះខ្លួនបានទទួលបរាជ័យយ៉ាងដំណំនៅក្នុងរាជស្ដេចមុននោះក៏ប៉ុន្តែនៅទីបញ្ចប់នៃព្រឹត្តិការណ៍នេះគេបានដឹងច្បាស់ថាព្រះបាទយសោវរ្ម័នទី2ទ្រង់បានជួយសង្គ្រោះឲ្យរួចផុតពីគ្រោះថ្នាក់ដោយអ្នកការពារព្រះអង្គយ៉ាងអង់អាចក្លាហានឈ្មោះស្រិន្ទ្រកុមារាដែលជាព្រះរាជបុត្រមួយអង្គរបស់អនាគតព្រះបាទជ័យវរ្ម័នទី7ថ្វីត្បិតតែព្រះអង្គបានគេចរួចពីគ្រោះថ្នាក់នៃការបះបោររបស់រាហូនៅពេលនោះមែនក៏ប៉ុន្តែនៅចុងបញ្ចប់នៃរាជរបស់ព្រះអង្គព្រះបាទយសោវរ្ម័នទី2ត្រូវបានមន្ត្រីជាន់ខ្ពស់របស់ព្រះអង្គម្នាក់ក្បត់ដណ្ដើមរាជហើយធ្វើគុតព្រះអង្គបាននៅឆ្នាំ1165នៃគ្រិស្តសករាជព្រះបាទត្រីភូវនីទិត្យាវរ្ម័នក្រោយពីពេលធ្វើគុតព្រះបាទយសោវរ្ម័នទី2បានហើយមន្ត្រីក្បត់ដណ្ដើមរាជព្រះអង្គនេះក៏ប្រកាសឡើងសោយរាជនៅឆ្នាំ1165ដោយមានព្រះនាមក្នុងរាជថាព្រះបាទត្រីភូវនីទិត្យាវរ្ម័នក្នុងរាជរបស់ព្រះរាជាជ្រែករាជនេះសង្គ្រាមរវាងចាមនិងខ្មែរនៅតែបន្តទៅទៀតហើយព្រឹត្តិការណ៍សំខាន់បំផុតដែលកើតមានក្នុងរាជព្រះបាទត្រីភូវនីទិត្យាវរ្ម័ននេះគឺភាពបរាជ័យដ៏ធំបំផុតរបស់ខ្មែរដែលមិនធ្លាប់មានពីមុនមកដោយចាមបានវាយយកក្រុងអង្គរបាននៅឆ្នាំ1177ស្ដេចចាមដែលបើកការវាយលុកដណ្ដើមយកក្រុងអង្គរនេះក៏ជាស្ដេចទើបជ្រែករាជបាននៅនគរចម្ប៉ាដែរស្ដេចចាមនេះមានព្រះនាមថាព្រះបាទជ័យឥន្ទ្រវរ្ម័នទី4ព្រះអង្គបាននាំទ័ពចាមជើងទឹកដែលមានជំនឿចិត្តចិនលិចសពើម្នាក់ជាអ្នកនាំផ្លូវឡើងតាមទន្លេមេគង្គរួចឆ្លងកាត់ទន្លេសាបមកលុកលុយក្រុងអង្គរបានហើយធ្វើគុតស្ដេចជ្រែករាជនៅកម្ពុជានេះគឺព្រះបាទត្រីភូវនីទិត្យាវរ្ម័នសុគតក្នុងពេលនោះទៅ
ក្រោយពីពេលនោះមកប្រទេសចម្ប៉ាក៏បានកាន់កាប់និងដាក់លំត្រួតត្រាលើប្រទេសកម្ពុជាអស់រយៈពេលជាង4ឆ្នាំពីឆ្នាំ1177ដល់ឆ្នាំ1181នៃគ្រិស្តសករាជគឺមានរយៈកាលប្រហែលគ្នានឹងខ្មែរបានកាន់កាប់ប្រទេសចម្ប៉ាក្នុងរាជព្រះបាទសូរ្យវរ្ម័នទី2ដូច្នោះដែរ